តោះមេរៀនទី71រឿងដង្កូវនិងក្អែកអំណានមានសត្វដង្កូវមួយកំពុងស៊ីស្លឹកឈើអឺមិញអ្នកគ្រូភ្លេចសួរថាអឺកូនឃើញរូបភាពសត្វអីកូនដង្កោហើយនឹងសត្វអីគេអេចាតោះយើងអានបន្តទៀតពេលនោះមានសត្វក្អែកមួយហើមកបំរងនឹងស៊ីដង្កោនោះដង្កោមានប្រាជ្ញាក៏ដាក់ប្រស្នាឲ្យក្អែកដោះស្រាយបើក្អែកដោះប្រស្នាមិនរួចមិនអាចស៊ីវាបានទេដង្កោដាក់ប្រស្នាតើអ្វីដែលផ្អែមក្រអូបជូរនិងស្អុយជាតិជាងគេក្អែកឆ្លើយអ្វីដែលផ្អែមជាងគេគឺស្ករទឹកឃ្មុំអ្វីដែលជូរជាងគេគឺក្រូចឆ្មាក្រអូបជាងគេគឺផ្កាទឹកអប់និងស្អុយជាងគេគឺលាមកឬអាចបន្ទាប់មកដង្កោឆ្លើយបដិសេធវិញថាមិនត្រូវទេអ្វីដែលផ្អែមជាងគេនោះគឺសំដីល្អពីរោះជូរគឺពាក្យក្រគោះបោះបើកស្អុយជាងគេគឺគេឈ្មោះមិនល្អអានឲ្យលឺៗមើលនឹងក្រអូបនោះគឺគេឈ្មោះដែលល្អប្រពៃ ដោយទិលប្រាជ្ញា អេកក៏ចុះចាញ់ខានបានស៊ីដង្កោតោះអឺតាន់អត់ម៉េចយល់អត់ចាំមើលអ្នកគ្រូសួរសំណួរណាយល់ហើយតាមួយហេតុអ្វីបានជាដង្កោចោតប្រាស្នាទៅដល់ក្អែកព្រោះអីដើម្បីកុំឲ្យក្អែកអីក្អែកស៊ីជាអាអាហារទី2តើដង្កោបានដាក់ប្រាស្នាអ្វីខ្លះដល់ក្អែកដាក់ប្រាស្នាអ្វីតើអ្វីដែលផ្អែមហើយក្រអូបអីទៀតជូរនឹងអីគេស្អុយជាងជាងគេទី3តើក្អែកឆ្លើយដោះប្រាស្នារបស់ដង្កោយ៉ាងដូចម្ដេចក្អែកឆ្លើយម៉េចឆ្លើយថាដែលផ្អែមជាងគេគឺអីក្អដែលជូរជាងគេគឺអីគេចាហើយដែលក្រអូបជាងគេគឺអីចាហើយដែលស្អុយជាងគេគឺអីអាចចឹងអឺទី4តើក្អែកបានស៊ីដង្កោឬទេអត់ព្រោះអ្វីក្អែកឆ្លើយឆ្លើយចាញ់ឬក៏ឆ្លើយខុសក្អែកឆ្លើយខុសចឹងក្អែកភ្លើលភ្លើលចាញ់